សម្ដេចធិបតីជឿថាសន្និបាតអេស្កេបនឹងរួមចំណែកដោះស្រាយបញ្ហាកម្រិតឌីជីថលរវាងប្រទេសនិងប្រទេសសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសន្និបនិងកោះស្ដេចសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានាប្រុសថ្ងៃទី22ខែមេសាឆ្នាំ2024នេះបានមានប្រសាសន៍ថាតាមរយៈវេទិកានៃសន្និបាតប្រចាំឆ្នាំលើកទី80របស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមសម្រាប់អាស៊ីប៉ាស៊ីហ្វិកនឹងអាចរួមគ្នាដោះស្រាយបាននូវបញ្ហាប្រឈមមួយចំនួនដូចជាគម្លាតឌីជីថលរវាងប្រទេសនិងប្រទេសកាន់តែប្រសើររវាងទីក្រុងនិងជនបទកង្វះហេដ្ឋារចនាសម្ព័ន្ធនិងការទទួលបានសេវាអ៊ីនធឺណិតដែលមានគុណភាពសម្ដេចធិបតីបានសង្កត់ធ្ងន់ថាកម្ពុជាចាត់ទុកបច្ចេកវិទ្យាឌីជីថលជាចលករដ៏សំខាន់ក្នុងដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចក្នុងបរិបទបដិវត្តឧស្សាហកម្ម 4.0 ដែលសារបច្ចេកវិទ្យាឌីជីថលអាចបង្កើតក្បាលម៉ាស៊ីនជំរុញកំណើនសេដ្ឋកិច្ចថ្មីៗនិងបង្កើនការទទួលបានសេវាសាធារណៈចាំបាច់ក៏ដូចជាកសាងសង្គមទំនើបនិងស៊ីវិល័យមួយដែលពលរដ្ឋអាចទទួលបាននូវផលប្រយោជន៍ប្រកបដោយបរិយាបន្នភាពជឿទុកចិត្តបាននិងសុវត្ថិភាពខ្ពស់